កាពះបាយមនុស្សយើងហ្នឹងវាល្មមទេมันជាត្រូវការអីច្រើនប្រមាណទេប៉ុន្តែវាធំដោយសារកាពះតណ្ហាហ្នឹងហើយមនុស្សយើងហ្នឹងដល់ទៅវាស្រេកឃ្លានដោយតណ្ហាវាចិត្តតែរួបំពេញតាមតណ្ហាហើយអាកាពះតណ្ហាហ្នឹងវាចិត្តតែរីកទេវាមិនមែនដូចកាពះបាយយើងឯណារហូតដល់ទៅសម្បត្តិទេវលោកព្រហ្មលោកក៏អត់ពេញដែរសម្បត្តិក្នុងភព3ក៏អត់ពេញដែរវាដូចជាមហាសមុទ្រអញ្ចឹងណាទឹកភ្លៀងទឹកទលេគង់គេយៈមនេមហីអចរវតីហូរចូលប៉ុណ្ណាក៏វាអត់ពេញមហាសមុទ្រហ្នឹងតណ្ហាហ្នឹងអញ្ចឹងយើងចេះតែត្រូវការអីទៅរួត្រូវការអីទៅរួរឹតតែស្រេកឃ្លានទៅទៀតឃើញទេហើយអស់ពេលវេលាមួយជីវិតអវិតតណ្ហាមរណងឧបេនតិមិនតំទាំងប្រះចាកតណ្ហាផងនៅក្នុងការស្រេកឃ្លានហើយក៏ចូលដល់សេចក្តីស្លាប់ទៅទាំងការស្រេកឃ្លានហ្នឹងអត់ឆ្អែតទេអញ្ចឹងបានយើងត្រូវរត់ថ្នាំនេះរត់ថ្នាំព្យាបាលរោគតណ្ហានេះហ្នឹងហើយអញ្ចឹងអាកាពះតណ្ហាវាអាចយើងអាចបំព្រួមបង្រួញឲ្យវារួញតូចមកបានណាហ្នឹងឯងដោយការប្រព្រឹត្តរបស់បព្វជិតចឹងសន្តោសទៅប្រាថ្នាតិចទៅអាហ្នឹងក្តីត្រូវការនោះវឹកហាត់តាមធัวតាមវិន័យទៅដាក់ថ្នាំមកទៅប្រាថ្នាតិចតួចហ្នឹងគ្រាន់តែថាចង្ហាន់ប៉ុណ្ណឹងបច្ច័យ4ប៉ុណ្ណឹងអាចរស់បានហើយប្រព្រឹត្តសិលសមាធិបញ្ញាហ្នឹងដើម្បីឲ្យបានអរិយមគ្គឲ្យជារោគនឹងដាច់តណ្ហាហ្នឹងអាចជាបានណាតណ្ហខយោការអស់ទៅនៃតណ្ហាសព្វទុក្ខំជានិតិកំពូលនៃការឈ្នះទាំងអស់ក្នុងលោកហ្នឹងគឺការអស់តណ្ហាខ្លួនឯងទេមិនមែនតែឈ្នះអ្នករតីនៅជាប់ដោយពីវរាទេគឺឈ្នះកិលេសខ្លួនឯងហ្នឹងឯងអាហ្នឹងការដែលជាបារោគតណ្ហាហ្នឹងអញ្ចឹងយើងធ្វើខ្លួនឲ្យតូចហ្នឹងឯងដោយយើងកែវតូចចាក់ទឹកតែមួយកូនដបមកហ្នឹងមិនទាំងអស់ទឹកពីដបផងពេញកែវហ្នឹងឯងហ្នឹងគ្រាន់តែប្រៀបអញ្ចឹងណាហើយចុះបើកាពះតណ្ហាយើងវាចិត្តរីកទៅជាពេងទៅជាអាងទៅស្រះទៅវាមិនចេះពេញទលេទៅសមុទ្រទៅអញ្ចឹងទៅការដែលយើងចេះតែបំពេញតាមចំណង់តណ្ហាហ្នឹងប្រតិបត្តិដើម្បីឲ្យឈ្នះមហាសិទ្ធិដែលគាត់មិនចេះគ្រប់ហ្នឹងប្រតិបត្តិឲ្យយើងចេះគ្រប់ព្រះពុទ្ធអង្គសម្ដែងសន្តតិបរមង្គធនាងសន្តោសជាទ្រព្យតែក្រៃលែងយើងគិតមើលទ្រព្យសម្បត្តិដែលយើងមាននេះបងប្អូនកូនចៅលោកគ្រូអ្នកគ្រូសិស្សានុសិស្សដែលមាននេះអស្ចារ្យបណ្ណាបើទ្រព្យនឹងធ្វើឲ្យយើងចេះគ្រប់តាមផ្លូវចិត្តណាហៅតែសន្តោសៈហ្នឹងណាយើងល្មមហើយយើងសប្បាយចិត្តទៀតត្រង់តែទ្រព្យសម្បត្តិយើងនេះណាបរិសុទ្ធណាយើងអត់បានទៅបោកប្រាស់គេប្រវាញ់គេទេណាកម្លាំងប្រឹងប្រែងចំណេះដឹងយើងខំសិក្សារៀនសូត្រមកយើងរស់បាននេះណាបរិសុទ្ធណាអាជីវៈបរិសិទ្ធសិលណាយើងសប្បាយចិត្តហ្នឹងយើងសប្បាយនឹងគុណតម្លៃនៃជីវិតរបស់យើងអានេះឯងជាសេចក្តីសុខបើយើងចង់និយាយពីឈ្នះយើងកុំទៅវាស់ដោយទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិលៀបយសអ្នកណាមានសេចក្តីសុខជាងគឺអ្នកនឹងឯងជាអ្នកឈ្នះព្រោះអ្នកមានទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិលៀបយសក៏ដើម្បីសេចក្តីសុខផ្លូវចិត្តនឹងឯងចឹងបើសរុបមកណាត្រូវការអីក៏ដើម្បីសេចក្តីសុខនឹងឯងហើយចុះបើវាចិត្តតែកវាយកវល់កើតទុក្ខសុខចិត្តមានទ្រព្យសម្បត្តិច្រើនមែនបញ្ហារឿងគ្រួសារកូននឹងជាប់គ្រឿងញៀនកូននឹងខ្សែគប់មិនល្អអីចឹងទៅទាអីម៉ែឪមិនអោយឈប់ចូលផ្ទះកាត់កាលម៉ែឪចោលទៀតហើយមេដាបិតាលំបាកចិត្តប៉ុណ្ណាខ្មាស់គេប៉ុណ្ណារឿងក្រុមគ្រួសារភរិយាស្វាមីគឺថាផ្លូវចិត្តនឹងចង្អៀតចង្អល់កើតទុកទៅច្រើនណាទ្រព្យសម្បត្តិដោះស្រាយអត់អស់ទេ